ែរាយបាយមានលេងបាល់បោះគេណាបាល់បោះគេគេមិនយកវិញណាភេតាបាត់ណាយថតលឿនៗណាបងលីមកកាសត្រាខ្ញុំអូនអាចមកលេងអូមកលេងអាចមកខ្ញុំមកកាត់ស្គនឲ្យជួតបាល់ចំដៃបងទៀតអេកុំយបាមកបងមកលេងទៅថាបាមកបាទអាប្រាក់ទៅជួតបាល់ចំដៃតាជួតបាល់អាចមកហើយលេងណាតលីមកចេះចេះលេងទៅលេងណាលុនបាទទៅហាត់ទៅអូនមកអូនមកតើនៅឯកន្លែងណាវិញ